ាន់ទាំងអស់ជាអ្នកកាន់ដើមការហើយអ្នកជាអ្នកចូលបន់ទាំងអស់សត្វតាមានជាត្រដាជាពុទ្ធបរិស័ទមកជាវត្តយុទ្ធនារាប្រៃរយោបងយើងមានសេចក្ដីជ្រះថ្លាក្នុងការធ្វើបន្ការនេះយ៉ាងច្រើនបានចងការបានចូលបន់នៅក្នុងក្រុមប្រវត្តិអាចធ្វើមានសេចក្ដីជ្រះថ្លាច្រើនណាស់នៅក្នុងការធ្វើបន្ការនេះយ៉ាងសូមយកគុណទៅបរិស័ទទាំងអស់តាំងចិត្តប្រដិតអារម្មណ៍ដើម្បីនឹងចាប់ផ្ដើមកម្មវិធីបន់របស់យើងថ្ងៃនេះជាថ្ងៃបន់ឆ្លងនៃបន្ការសាមគ្គីរបស់យើងគឺថ្ងៃអាទិត្យតាម100ខែបតមាសាឆ្នាំចរសម្រាប់កសកពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី8ខែកក្កដាគ្រិស្តសករាជ2018ជាថ្ងៃមួយដ៏មានអ្នកខាត់ចរិតថ្ងៃដ៏ល្អប្រណិតដែលយាយោមានតាធាច្រាថ្លាធ្វើទានដល់សាសលនិងភាវនាអរិយកាជាច្រើនថ្ងៃ7ថ្ងៃរហូតនៅថ្ងៃនេះគឺមួយអាទិត្យជាងទាំងសូមញាតិញោមពុទ្ធបរិស័ទទាំងឡាយតាំងចិត្តដើម្បីនឹងប្រមូលបុណ្យកុសលផ្សេងៗគ្រប់បែបយ៉ាងនិងធ្វើបុណ្យកុសលថែមទៀតដោយកម្មវិធីតាមខ្ញុំកណ្ណាថាភាពនិងប្រកាសប្រាប់ដូចតទៅទី1គឺការនមស្ការចំពោះគុណរតនត្រ័យទី2សមាទាននៅនិច្ចសិលទី3ចម្រើនព្រះបរិសុទ្ធសង្ខេបទី4រំបានទី5វិជ្ជហានប្រគិនប្រសងទី6បតានមោទនីបាស្គលអតិកសលជូនដល់បុព្វការីជួនរបស់ញាតិយើងគ្រប់គ្រប់គ្នាហើយទី7ខែកាទី8វិជ្ជាប្រគិនដល់ប្រសងហើយទី9ជួយទឹកអតិកសលផលវងគ្រប់បាជ្ញាទាំងអស់យើងបានខំប្រឹងធ្វើរហូតមកដល់ពេលនេះថ្ងៃនេះជូនដល់បព្វការីជួនមានមេត្តាបៃតាជីដូនតាយតិកាទាំងពលទាំងានព្រមទាំងសពសត្វទាំងអស់នៅក្នុងវិលវត្តសង្សារទីចិត្តទីឆ្ងាយនៅស្រុកខ្មែរឬក៏នៅសារដ្ឋជុំវិញភពលោកទាំងមូលផ្សាយបន្តសរច្រើនកាលណាញោមបានបន់បានប្រសើរច្រើនពីនោះឯងចឹងសូមញាតិញោមគុណតបរសាទាំងអស់ប្រមូលកាយវិចារចិត្តដើម្បីស្ងៀមស្ងាត់និងចាប់តាមពិធីបុណ្យរបស់យើងដូចតទៅសូមអនុមោទនាសូមអនុមោទនាបុណ្យផ្កាសាមគ្គីវត្តជូតនារាមបុរីនិយោសូមអនុមោទនាសូមអនុមោទនាណមសក្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនាนะโมตัสสะภะคะวะโตอะระหังตัสสะมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหังตัสสะมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหังตัสสะ
មនុស្សានំពុទ្ធោពកកវិតិតំអរហតិទុញ្ញសំយុត្តំពុទ្ធំសិរសសានិមិវិតញ្ញពុទ្ធំនិមេសការេអភិពុញ្ញាយិวัดพระตองแก่แก่เวียตาทอมุสันตันเตกาวอากาลิกาวเอหิปังเสกาวเอาปัญญิกาวปัญจังตังเวติกัมโพเวนยูให้เตกังสวาคาตามิกุณะสังยุตตังสุปันโนแก่แก่เวตาสาวกสังโฆจุปันโนแก่แก่เวตาสาวกสังโฆยิยะปะเตปันโนแก่แก่เวตาสาวกสังโฆสามัยจิตตะเตปันโนแก่แก่เวตาสาគុណអ្នកមាសការត្រៃរតនាប្រសើរ
ាពុទ្ធសូមអានិសង្ឃនោះខ្ញុំបាទតាមថាលាពីមកពីជាមានជាតយ៉ាងសាពេងសាបាថាទេសុបាទិនទេតាំងសារីរកតិរតមមហាពុទ្ធគុណរូបានសក្កលំសក្កិសូមសូមថ្វាយបង្គំព្រះបរមរតនចែកដៃព្រមទាំងក្លាសារីរកតិរនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដល់គុណនឹងដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបានអញ្ចាំលីនឹងព្រះគុណជារូបកំណានអង្គព្រះមុនីដែលឋិតនៅគ្រប់ទីឋាននានានោះព្រះអង្គដោយតែជាដីគុណព្រះមានបុណ្យប្រសើរគួរតែតែតែរំលោះរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសង្ឃាចាក់ទុក្ខបងទាំងឡាយសត្វត្រូវទួចចិត្តឆ្ងាយសូមអញ្ជើញមកជាមិត្តសូមដល់ព្រះអរិយអមេត្រីថ្លៃនេះសិនសូមបានធ្វើតបិទ្ធសូមដូចចិត្តប្រាថ្នាឧបកាសៈព្រះរាមបន្ទេវិសុងវិសុងរដ្ឋនដ្ឋាយៈទេសរាទេរសាបញ្ចសីលាវិចាមៈទុតិយំវេមយំបន្ទេវិសុងវិសុងរដ្ឋនដ្ឋាយៈទេសរាទេរសាបញ្ចសីលាវិចាមៈតតិយំវេមយំបន្ទេវិសុងវិសុងរដ្ឋនដ្ឋាយៈទេសរណេនសហបញ្ចសីលាវិចាមៈអនុកហំថាវាសីលាទេព្រះលោកបន្ទេនិមោទស្សភិក្ខវតោអរហតោសម្មាសម្ពុទ្ធិសនិមោទស្សភិក្ខវតោអរហតោសម្មាសម្ពុទ្ធិសនិមោទស្សភិក្ខវតោអរហតោសម្មាសម្ពុទ្ធិសនិមោទស្សភិក្ខវតោអរហតោពុទ្ធសាអ្នកមោតសាភិក្ខុវត្តោអរហត្តោសម្មាសម្ពុទ្ធសាអ្នកមោតសាភិក្ខុវត្តោអរហត្តោសម្មាសម្ពុទ្ធសា
ឧទ្ទិហង្សរណង្គិជាហមីឧទ្ទិហង្សរណង្គិជាមីសមបានសរណង្គិជាហមីអមិញសរណង្គិជាមីសង្គិហង្សរណង្គិជាហមីសមបានសរណង្គិជាតេយំបេពុទ្ធិហង្សរណង្គិជាហមីតេយំបេពុទ្ធិហង្សរណង្គិជាមីតេយំបេតិហមង្សរណង្គិជាហមីតេយំបេសំមង្សរណង្គិជាតេយំបេសង្គិហង្សរណង្គិជាហមីឧបេយំបេសង្គិហង្សរណង្គិជាមីតេយំបេពុទ្ធិហង្សរណង្គិជាហមីតេយំបេពុទ្ធិហង្សរណង្គិជាមីតេយំបេតិហមង្សរណង្គិជាហមីតេយំបេសំមង្សរណង្គិជាមីតេយំបេសង្គិហង្សរណង្គិជាហមីតេយំបេសំមង្សរណង្គិជាមីបេសរណកហនឹងបរិពន្ធនអាមេបន្តិបាតិបតាវេរមនីសិកហាបទាំងសមាទិយមីអាមេបន្តាវេរមនីសិកហាបទាំងសមាទិយអតិនីតិនីវេរមនីសិកហាបទាំងសមាទិយមីអតិនីតិនីវេរមនីសិកហាបទាំងសមាទិយមីអមេសុមិច្ឆាចារាវេរមនីសិកហាបទាំងសមាទិយមីកាមេសុមិច្ឆាចារាវេរមនីសិកហាបទាំងសមាទិយមីឧបសាវេទិវេរមនីសិកហាបទាំងសមាទិយមីឧបសាវេទិវេរមនីសិកហាបទាំងសមាទិយមីរាមេរយមជ្ជបមាទិទេហនាវេរមនីសិកហាបទាំងសមាទិយមីសុរាមេរយមជ្ជបមាទិទេហនាវេរមនីសិកវិបាតិបញ្ចសិកហាបទានិសាធុកង្ក
តវាអបមាទេនិនិច្ចកាលੰសមរតិតពាំងអាមេបំទេសីលេនសុគតੰយន្តេសីលេនភោគៈសម្បទាសីលេននពុតੰយន្តេអាស្មាសីលੰវិសោភយេសាធុសាធុសាវិបត្តិបដិយយសពសម្បទេសទិយាសតតោគ្រវិញ្ញាសាយៈបរិតੰត្រូវមានក្លៀងវិបត្តិបដិយយសពសម្បទេសទិយាសពបេយវិញ្ញាសាយៈបរិតੰត្រូវមានក្លៀងវិបត្តិបដិយយសពសម្បទេសទិយាសតរូបវិញ្ញាសាយៈបរិតੰត្រូវមានក្លៀងសោប្រការណាទាំងឡាយប្រើតែព្រះបរិទ្ធិយមានគុលតាមបេកាភិវិជាទៅវិបត្តិឡាយពីសម្ដែងអន្តរាយទាំងពួងអាបីនឹងយ៉ាងຕົកយ៉ាងបីយ៉ាងរូបអស់ឲ្យវិនិយបាត់ទៅទេកម្មេចរុតេនឯស័យការតន្តេចន្តលកេវិមានណេតិបរាតេចតិអមេតរវណកាលេកេអវតមេកេតេភោមយេញាយន្តតេវិជលតលវិសមេយកកន្តបលិកេតថាតាសន្តតេយំមុនិវរវចនំសាធវមេសនន្តធម្មេសវនកាលោអាយំបកន្តាធម្មេសវនកាលោអាយំបកន្តាធម្មេសវនកាលោអាយំកតន្តាអមុទសពកវៈវកោរហតោសម្មាសម្ពុទ្ធាសនិវោធាសពកវតោអរហតោសម្មាសម្ពុទ្ធាសនិវោធាសពកវតោអរហតោសម្មាសម្ពុទ្ធាសយំកុនិមតាអវមង្គលัญជយោចាមនិយបោសវនាសសតោបាបកហតោសពញ្ញាអកន្តាំងគុនធាធម្មាសង្ឃានុភាវេនវិនាសមេនតតោកាបាតាចនៈតោកាបយាបាតាចនៈបយាសោកាបាតាចនិសោកាហតោសំពេអាមិណោឯតំវតាចាមហេសម្បតំបុញ្ញសម្បទាំងសម្បេទេវានុមោទន្តសម្បសម្បតិសន្តិយានិនេតិតន្តសន្តិយសីលំរង្កំទសម្បទាពាវនិយរតាអង្គកាចានិទេវតាកតាសម្បេពុទ្ធិផលបតាបច្ចេកានិជាយំផលំអរហន្តានិច្ចតេចេនរខំគន្ធាវិសាពិសោនាការណិកោនិយតរិតាយសម្បបាទេនង្គូរេខាបារមីសម្ពាផតោសម្ពោធិមន្តមឯតេនសាយជវៃចេនហោទុតិ
ជាញាំកលាំងជាញាំតាពោធិយាមូលេសក្យានង្គន្តិវត្តតោឯវង្វាងវិជ្ជាយោហោហិជ្ជាយាសិជ្ជាយមង្គលេអបរាជិតផលឡង្កេសិសេបតវិបោករេអិសិកេសាបពោធិនង្គកបតតបមតតេសុនកតាំងសមង្គលាំងសុខភិតាំងសរតេតាំងសុខតោសមោហតោចសយៈតាំងប្រមច្ចារីសុពត្យាគិណាំងកាយកម្មងវាចាកម្មងបត្យាគិណាំងបត្យាគិណាំងមនោកម្មងបណិទីទេបត្យាគិណាបត្យាគិណានិកត្វាណលផន្តតេបត្យាគិណេហតិមេសរណំអញ្ញំពុទ្ធោមេសរណំវរំអេតេនសច្ចវិជេតហំទុតេជាយមង្គលាំងណត្ថិមេសរណំអញ្ញំកប្បោមេសរណំវរំអេតេនសច្ចវិជេតហំទុតេជាយមង្គលាំងណត្ថិមេសរណំអញ្ញំសង្ឃោមេសរណំវរំអេតេនសច្ចវិជេតហំទុតេជាយមង្គលាំងយ៉ាងកញ្ញរតនំលោកេវេចតេវិវិធំពុទ្ធរតនំពុទ្ធសម្ញ្ញាទិតាស្មាសោថៃភវន្តុតេយ៉ាងកញ្ញរតនំលោកេវេចតេវិវិធំពុទ្ធរតនំធម្មសម្ញ្ញាទិតាស្មាសោថៃភវន្តុតេយ៉ាងកញ្ញរតនំលោកេវេចតេវិវិធំពុទ្ធរតនំសង្ឃសម្ញ្ញាទិតាស្មាសោថៃភវន្តុតេសក្កតវាពុទ្ធរតនំអោសថាងឧត្តមង វរង ហេតង ទេវវត្តោ សាទាំង ពុទ្ធតេ ជេន សោទនា សន្តបាតវេ សព្វេ ទុក្ខា ឧបសមេ ទុតេ សក្កតវាធម្មរតនំ អោសថាងឧត្តមង វរង បល្ល ាឧបសមនំ ធម្មតេ ជេន សោទនា សន្តបាតវេ សព្វេ ភយយេ ឧបសមេ ទុតេ សក្កតវាសង្ឃរតនំអោសថាងឧត្តមំវរំអាឧត្តរិយំបាឧត្តរិយំសង្កតេចេតសោទនាញ្ញាសន្តបាតវាសាភេរោគិយឧបសមេតុតេសាពីតយោវិវៃចន្តសំបរោគោវិនាសធម្មេតេពុវៈត្វន្តរាយោសុខៃទីគាយុកោពុវៈអភិវេតនសីលេសនៃចាងវោទាបច្ចាយនោចន្តារោធម្មាវត្តន្តិអាយុវណ្ណោសុខังពលាំងអ្នកខន្តយៈកពុតានអង្គបពកហនិវេរណាបរន្តសានុភាវេណអន្តតេសាគុវតាវេទុវតុសាពមង្គលាំងមេគោតគោជោមានតមញរខន្តសាពទេវតាសុងទេវតាទាំងអស់បៃបៃរសានៅអ្នកសាពពុទ្ធាយេវេអ្នកដាយអានុភាពនៃព្រះពុទ្ធជាចាររបស់ព្រះអង្គសាពធម្មមានុភាពវេអ្នកដាយអានុភាពនៃព្រះធម៌ទាំងពួងសាពសੰខេអនុភាពវេអ្នកដាយអានុភាពនៃព្រះសង្ឃទាំងពួងទាសាថៃពវានតតេសុវស័យទាំងឡាយចូលមានដល់អ្នកឲ្យបានសព្វកាលសព្វវេលា
រំពោះញោមពុទ្ធសាសនាពីរកាសុំស្មស្នាទាំងអស់គ្នាអញ្ជើញរបាតាភិជ្ជៈថ្លាញោមតាប្រសងស្វាធ្យាយតាមចិត្តទីសោជាដល់ទៅប្រការឲ្យជួយរបស់ញោមអស់គ្នាតាមចិត្តរបាតបាយដែលដាក់ក្នុងបាតពីគាត់ហើយបាយសុំបាយទៅបាយបាយចាប់ត្រង់ទៅទីទុកតាមរបស់ក្នុងខាងបាតបាយសុំនិយាយទៅទៅបាយសុំអរតាមទៅជាត្រឡប់មកខាងខាងជាត្រឡប់មកគ្នាអរគុណណាមោតសាភិយៈតោអរហតោសម្មាសម្ពុទ្ធោសន្នមោតាយសកកវៈអរហតោសម្មាសម្ពុទ្ធោសន្នមោតាយសកកវៈតោអរហតោសម្មាសម្ពុទ្ធោសន្នសម្បយោតាធម្មាកោកាយវេទនាសម្បយោតាធម្មាអតកម្មសុខាយវេទនាយសម្បយោតាធម្មាវិបាកាធម្មាវិបាកធម្មធម្មាឯរាវិបាកណវិបាកធម្មធម្មមេឧបតនបាទានិយធម្មាអនុបាទនបាទានិយធម្មាអនុបាទនិយនបាទានិយធម្មាសង្កិលតសង្កិលេសិកាធម្មាសង្កិលតសង្កិលេសិកាធម្មាអង្គុលេសិកាធម្មាអវិតកសវិចារធម្មាអវិតកវិចារមតាធម្មាអវិតកវិចារធម្មាបៃកសកតាធម្មាកសកតាធម្មាបៃកសកតាធម្មាញាសតេតបហតាពិធម្មាភិវន្តេយបហតាពិធម្មាទេវតេសនេនណភិយបហតាពិធម្មាទេសនេនបហតាបរិតកធម្មាភិវន្តេយបហតាបរិតកធម្មាទេវតេសនេនណភិវន្តេយបហតាបរិតកធម្មាអញ្ញយគម
មិតោធម្មាអបច្ចយគិមិតោធម្មាទេវេចយគិមិតោយៈបច្ចយគិមិនោធម្មាសេកាធម្មាអសេកាធម្មាទេវៈសេកាទេវៈសេកាធម្មាបរតាធម្មាមហកតាធម្មាអបបមន្តាធម្មាបរតារម្មន្តាធម្មាមហកតារម្មន្តាធម្មាអបបមន្តារម្មន្តាធម្មាហិណាធម្មាបច្ចិមាធម្មាបតីតាធម្មាបច្ចតនយតាធម្មាសម្មាតនយតាធម្មាអតយតាធម្មាមគ្គិរម្មន្តាធម្មាមគ្គឯកតាធម្មាមគ្គាទិបតិតោធម្មាឧបន្នាធម្មាអន្តោបន្នាធម្មាឧបាទិនោធម្មាអតីតាធម្មាអនាគតាធម្មាបច្ចុប្បន្នាធម្មាអតីតារម្មន្តាធម្មាអនាគតាធម្មាបច្ចុប្បន្នារម្មន្តាធម្មាអច្ចតាធម្មាបហតិធម្មាអច្ចតបហតិធម្មាអច្ចតារម្មន្តាធម្មាបហតិរម្មន្តាធម្មាអច្ចតបហតិរម្មន្តាធម្មាសនិទ្ទាសនសម្បតិគិធម្មាអនិទ្ទាសនសម្បតិគិធម្មាអនិទ្ទាសនបតិគិធម្មាពិរិតតុភិកម្មាតិកាធម្មសង្កតបកតតានទិយបសម្មតានបច្ចិណង្ការាវិភង្គបកតតានទិយមេតង្ខន្តវិភង្គអាយតនវិភង្គទិតវិភង្គសច្ចវិភង្គអស្ត្រីយវិភង្គបច្ចិយាកាវិភង្គសតិបដ្ឋានវិភង្គសម្មាបទានវិភង្គអតិបតវិភង្គវោចង្គវិភង្គមេកវិភង្គជាណវិភង្គអបមញ្ញាវិភង្គសៃអបតវិភង្គបនិសម្ពទាវិភង្គញាណវិភង្គថតកវតវិភង្គធម្មតយវិភង្គទេអន្តរសវិទេនវិបតតានវិភង្គបកករណានទិយបសម្មតានបញ្ចកខន្ធិរូបខន្ធោវេទនាខន្ធោសញ្ញាខន្ធោសង្ខារខន្ធោវិញ្ញាណខន្ធោតាតកតមរូបខន្ធោយ៉ាងកញ្ចរូបង្ហតៃឋានាកតាបញ្ចបណ្ណអច្ឆតានវិបហតិ
យាវាអោឡារិកានវាសុខុមានវាហៃតាំងវាបន្តៃតាំងវាយ៉ាងទូរេសំតិកេវាតេកាចាងពិសាយោហាត្វាពិសាងកបត្វាយ៉ាងវៃចតរបាខន្តតាតកតមវេទនាខន្តយាកាជាវេទនាឯតានាកតាបច្ចប្បន្នាអច្ឆតាវាបហតិវាអោឡារិកាវាសុខុមាវាហៃតាវាបន្តៃតាវាយាទុរេសន្តិកេវាតតេកាយចੰពិសាមោហៈតវាពិសាមកបតវាអយៈវេចតិវេកតិកន្តោតាតកតមោញាតានតោយោកាចេសញ្ញាអតិតានាកតាបច្ចប្បន្នាអច្ឆតាវាបហតិវាអោឡារិកាវាសុខុមាវាហៃតាវាបន្តៃតាវាយាទុរេសន្តិកេវាតតេកាយចੰងទុបញ្ញោហាត្វាពិសាកបត្វាអយំវេចេសសញ្ញាកន្តតាតកតមោសង្ការកន្តយេកេចសង្ការាបៃតានាកតាបច្ចប្បន្នាចតាវាបហតិវាអោឡារិកាវាសុខុមាវាហៃតាវាបន្តៃតាវាយាទុរេសន្តិកេវាតតេកាយចੰងអភិសញ្ញោហត្វាអភិសង្កបត្វាអយ៉ាងវេចតិសង្ខារកន្តោតាតកតមោអញ្ចឹងកាន់ជីវិញយាមតាំងអតីតនាកតាបច្ចុប្បន្នាអច្ឆតាវាបហតិវាអោឡារិកាវាសុខុមាវាហៃតាវាបន្តៃតាវាយ៉ាងទូរេសន្តិកេវាតតេកាយចੰងអភិសញ្ញោហត្វាអភិសង្កបត្វាអយ៉ាងវេចតិវិញយាមតាំងកម្មតោអយ៉ាងកតវិកានតោទេអន្តរសវិទេនវិផតតាំងយ៉ាងជាបករណាមិយមបសមតតាបញ្ញាតរណលកោផលាបញ្ញាតបករណាមិយមេសកន្តបញ្ញាតេអាយតតាបញ្ញាតេទិតោបញ្ញាតេសច្ចាបញ្ញាតេអន្តរិយាបញ្ញាបកកលាបញ្ញាតៃតេជវិធេនវិបត្តានបកកលាបញ្ញាតាបករណាមិយមសមតតាតេមន្តរាមកថាវតោបកករណាមិយមេតាំងសកវាទិបញ្ញសតសតានិបរិវាទិបញ្ញសតសតានិកេមោកសហេតេសមោទិយេទវានវិបត្តានកថានាមិយមសមតានតេមន្តរាមយាមកថាបកករណាអង្គៀមមេតាំងមូលយមកាំងសន្តយមកាំងអាយតតយមកាំងទៀតយមកាំងសាយជាយមកាំងវ៉ាញ់ចា
យមកកੰអន្តិយយមកកੰទង្កសវិទេតវិបតតੰយមកបកលតੰវិយមសមកតੰកੰនតរាបតនបកលតੰទិមេតੰឯតបច្ចយោអរមណបច្ចយោអតិបតបច្ចយោអន្តន្តរបច្ចយោសមបតនបច្ចយោសហជាតាបច្ចយោអញ្ញបញ្ញាបច្ចយោនិសយបច្ចយោឧបនិសយបច្ចយោបរិជាតាបច្ចយោបច្ឆាអាសេវតាបច្ចយោកម្មបច្ចយោវិបាកបច្ចយោអាហារបច្ចយោបច្ចយោមេកបច្ចយោសម្ពយោតាបច្ចយោវិបយោតាបច្ចយោអន្តបច្ចយោតថាបច្ចយោវិកតាបច្ចយោអវិកតាបច្ចយោទេបច្ចយោសេនតាតេមេតតវិធេនោបាតានមហាបាតានាបកលណាមិយមវសមតាយមេធម្មតិកម្មាសត្ថមោនិចាបញ្ញាឯកតញ្ញាសត្ថមោសាបាសលោកាសសត្ថិវកាសេសេវធម្មោយតិខានអន្តិចតានិភិបធម្មោនិកម្មាធម្មោអាចារ្យចារ្យឯកលាសត្ថមោសាបាសលោកាសសត្ថិវកាសេសេវធម្មោយតិទេញចតោឆតានិគិមធម្មោកម្មាសត្ថមោនិចាបញ្ញាឯកកលាសត្ថមោសាបាសលោកាសសទេវកាសេសេវធម្មោយតកានអន្តតតានិចាវតសង្ខារោឧបតវយតាមិនោឧបាយចត្វានិរុយចន្តិទេសង្គុបសម្មោសុខោទេអតលាធិសកេតាវិរលហាកោតសាសន្តិអរោគិយសកេតាអោសាសាពេញេតវិញ្ញាទាំងឡាយនិងបរោទាំងស្ត្រីទៅចូលបានទៅប្រយោជន៍បានទៅសេចក្តីសង្ឃោចម្រើនខាងកបតសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសតិយចនៈកេតាសត្តមាតសត្តមាតសត្តមាតអិតាផលំឯកាស្មងរតនន្តយាស្មងសំបសាតនចេតសោសំផលនៃចិត្តឯចាប់ក្នុងបរតនត្រៃនោផលនៃយោជាផលសម្រាប់យោជាផលសម្រាប់យោជាផលសំបពីក្រុមកាយចិត្តកម្មពីនាងពីព្រះសង្ឃអំណរមោតសាធិយៈវៈតោអរហន្តោសម្មាសម្ពុទ្ធស្សញ្ញមោតសាធិយៈវៈតោ
สัมปุญญาสัมโมตัสสะภิกขะเวเตาอระหะเตาสัมมาสัมปุญญาสัมโอ้ปิดประกาศนาทั้งหลายต่อจำรานเอ้ยอีกครั้งบรรพบาลอีกครั้งบรรพบาลในขยมกรณาทั้งหลายนี้ในขยมกรณาทั้งหลายนี้ประกอบด้วยโทประกอบด้วยโทการล้างด้วยโทการล้างด้วยโทความเมาด้วยโทยืนขยมกรณาทั้งหลายสมเป็นเอาสมเป็นมรรคผลนี้ผลนี้พร้อมเตียงปลอดคาพร้อมเตียงปลอดคาเกณฑ์ปาประกาศนาทั้งหลายเนี่ยมีศีลทั้งหลายมีศีลเรียนพระพุทธเจ้าประทีปพระพุทธเจ้าประทีปการไปอยู่ไปอยู่โลกเนี่ยมีคุณทั้งหลายโลกเนี่ยมีคุณทั้งหลายมีเมตตาไปตาจีโดนจีตาเนียติกาแตงผุนเปียสันตาเนียติกาแตงผุนเปียสันตาสมอลูกทั้งหลายโน้สมกวาโน้มัตตกะปวดนี้เริ่มเตียงปอดคาหาลบโตเกียรปอดในครูหาสมอานโมตินีโยกจลูกอาตโมตินีรวยหายลูกอาตโมตินีรวยหายสู้มารวยรองตองจะตกตูนึงเปียเรียเตียงปูสู้มาพานสมราชเนื้อสมัติทั้งหลายไปประกาศมีสมัติมนุษย์มูลสมัติเทวดามูลมีสมัติเปลี่ยนเปลี่ยนมูลลอยสมกูตามไปแบบนาความลุกเนี่ยเมียนคุณทั้งหลายหนูจอเราทำนายพลามิสังได้โหจูนตือมันตัดนิฮอพ่อก็ได้พี่ดองพอพ่อก็ได้ไปดองพอไปดองพอสาธุสาธุสาธุជំនឿនិយាយទាំងហានទាំងអស់គ្នាយកបាទយកអ្នកខាងក្រៅលោកកែសុភាទាំងចិត្តជំនឿទាំងហានទាំងអស់គ្នាយកណាបាទជំនឿរបស់ញោមតេទៀនរបស់ញោមយកទាំងចិត្តជំនឿទាំងអស់គ្នាបាទជំនឿមួយពីរបីបាទណាជំនឿពីតាមសម្រួលដល់ប្រសងផតានមោទនីបាទគោលនឹកដល់ប៉ុនគ្រប់យ៉ាងរបស់ញោមនឹកដល់អបការីជឿនរបស់យើងយើងគ្រប់គ្រប់គ្នាមានមេត្តាបេតាស្វាមីភរិយាកូនចៅនៅទីជិតនៅទីឆ្ងាយដែលបានតាមចំណងទៅសូមសេចក្តីស្ងាត់និងតាំងចិត្តតាមប្រសងបានស្គាល់ដោយទៅសម្រាប់សូមអនុមោទនីសូមអនុមោទនីស្ដាប់ប្រសងផតាបានស្គាល់ជូនដូចតទៅសូមអនុមោទនីនិមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទស្សៈភិក្ខវតោអរហតោសម្មា
មាបញ្ឆាសនមោតសัพเพកវតោអរហតោសម្មាសម្ពន្ធាសញ្ញាតិមត្តាសក្ខាចមេភេតានង្ទាគិណង្កាយជាទេកតមនោសរណង្ករណង្វាសោកោវាយាវញ្ញាបរទេវទានតង្ពេតានមត្ថាយអេវង្គតាធានតញាតិយោអាយញ្ចខោត្យាគិណាតនិយសង្ឃមសុបតតេតាទីករតង្ហេតាយាសដ្ឋានសោតថាបតិសោញាតិធម្មោចាយានិតាសិតោពេតានពោជាចកតាឧរាលាបលញ្ចភិកោនមនោបតន្នង្គមេបញ្ញាបសុតាំងអនបកនតេយតិហិនេកតោថានេកាយតោចរតេនវិយិមិនាបញ្ញតេចេនធម្មាធានាបមញ្ចតយតិទេវពរេរមេវិមានេរតនសោកិតេឥមិនាបញ្ញតេចេនបិយោបិយោបវាទតេអេវង្គមហាទិយាអេសាយតិទាំងបញ្ញសម្បទាតស្មាទិរិយបសੰសន្តិបណ្ឌិតាកតបញ្ញទាំងសុខាវិបាកោញ្ញាណังอถาปายาสัมไฉเตกะปัญจปริยาสะเตนะเปียนังสมาธิกายจตโยภิจนะสะหาเสปุรณังวรโปจตังตะไตยะปริมาทานังกัปปาตังปัญญาละเปปุตตปะเตสารัยปุตตะเยจัญเญอักสาวกอาปัตตโปรณุปิยเวนนะเมตตาเปตาปะมัญจาเรสัตทั้งหลายเตียงแต่นั้นสลับครบครบគ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណមួយយ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើដែលធ្វើបាបតែតែទៅសោយទៅក្នុងនរកចំណាយខាងអ្នកធ្វើបុណ្យតែងឡើងទៅកាន់សុគតិភពព្រោះហេតុដូច្នោះហើយសាធុជនមានចំណងចង់បានសេចក្តីសុខដល់ខ្លួនតែប្រញាប់ប្រញាប់ធ្វើអំពើបុណ្យតែជាគុណគឺអ្នកប្រាយតែងរាប់អានឲ្យបានជាដីគឺខ្លួនត្រូវកសាងសន្សំក្រណនឹងបានជាទីពឹងទៅក្នុងភពខាងនេះថាបនតឡាយតែជាទីពឹងពុំអ្នករបស់សត្វទាំងឡាយ
យក្នុងបរលោកទៀនដែលទាយុទាយិកាឧទ្ទិសឲ្យហើយលោកនេះរំលែងសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងឯជាតាំងមកតាំងតមង្កាបមេរសម្មាចតោសូមអត្តផលគឺផលជាទីកប់យន្តដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រួរន់កន់ចិត្តសាពេពរិនទសង្កាបាសម្រេចត្រូវតាមពងចូលពេញដល់អ្នកចន្ទោបណ្ឌរសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមនីចូលតរសោយថាពំនោសោដោយកើមនីមានរស្មីដ៏រុងរឿងជាកាវិសាញាងសក្តិប្រាថ្នាទាំងពួងអើយសម្រេចបានគុណដ៏ប្រសើររំពេងចម្រើនអាយុដ៏ប្រសើរផងសម្បល់កាយដ៏ប្រសើរផងយោសាដ៏ប្រសើរផងសេចក្តីសង្ឃដ៏ប្រសើរផងកម្លាំងដ៏ប្រសើរផងរំពេងចម្រើនដល់ជនទាំងឡាយដែលតាំងស្បាស់នៅធម៌ដ៏ប្រសើរតែជាអ្នកជ្រះថ្លាក្នុងវត្តធំប្រសើរដោយបត្តាជ្រះថ្លាក្នុងព្រះពុទ្ធជាបុគ្គលដ៏ប្រសើរលោកលោកជាតិកេណីយបុគ្គលរកអ្នកឯណាមួយឲ្យស្មើនឹងព្រះអង្គគ្មានតែជ្រះថ្លាក្នុងព្រះធម៌ដ៏ប្រសើរជាធម៌ងប់ផងនៅរាគាទីកលាជាធម៌នាំមកនៅសេចក្តីសុខដល់អ្នកប្រតិបត្តិតែជ្រះថ្លាក្នុងប្រសង់ដ៏ប្រសើរជាស្រែបុណ្យរកស្រែបុណ្យឯទៀតឲ្យក្រៃលែងជាគ្មានតែជាអ្នកឲ្យនៅទៀនបុគ្គលដ៏ប្រសើរអកាសតាតាមេទាវីអកធម្មសម័យតោបុគ្គលមានប្រាជ្ញាដែលមានជាតំកល់ទៅក្នុងធម៌ដ៏ប្រសើរហើយជាអ្នកឲ្យនៅទៀនដល់បុគ្គលដ៏ប្រសើរទេវភូតោសាវៈអាកប្បតោបមាតតេតែងនឹងបានទៅហើយជាទេវតាឬមនុស្សក៏រមែងបានដល់នៅដ៏ប្រសើរហើយរីករាយសប្បាយសូមឲ្យញាតិញោមទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគគៀសសាញាសន្តានចោលខំទាំងប្រព្រឹត្តសង្ឃសុចរិតធ្វើឲ្យបានសពថ្ងៃសាសនាមានខំធ្វើទានសោភាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាប្រទ្រង់ញានបាត់យើងមិនស្គាល់ផ្លូវនឹងដល់ទៅកណ្ដាប់វៀនជាទីសុខសេមសានលះបងបានជាមន្តលសូមផលនៃចិត្តដែលជ្រះថ្លាក្នុងប្រាថ្នាត្រៃនោះផលនិងជាផលសម្រាប់ជួជាផលសម្រាប់ជួជាផលសម្រាប់សាសនាពុទ្ធសាសនាតែពេលសោកខ្ញុំតាមមិនមួយចាំបុកThank you.
ចាំពុទ្ធទាំងវិមេសកាលៃអាភិពុជជាយាសវកតោកតោកតោសម្មោសន្តិភិកោអកាលិកោអេរិបាសិកោអបន្និកោបញ្ញាកោពីបនកាប្រាក់សក្ការេអភិពុជាយាមីសពតបនោកសវតោសាវកសង្ឃោឧបតិបន្នោវិកវតោសាវកសង្ឃោញាយបតិបន្នោកសវតោសាវកសង្ឃោទិយំចោឆតាអរិយាទិយានិមាមអូទិយានចាតាអរិយាទិយានិមាមអូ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 ទបានឯធ្វើពូលបានធ្វើពូលអេអាពោះខ្ញុំហ្នឹងគេអត់ជាការរបស់ឯងតាទៀងខាត7សិនមកតចាច់កានគេនឹងដៃមានតែ2ដៃ4ដៃ9Oh, yeah.
អស់បាទអស់ទៅតាមបានចប់បាត់ហើយបារមីសំអាងសោភកវិយតេយានយានថោពរិយាមូលេសក្យានិងនន្តិវតនោអេវង្គាវិជ្ជោហោអញ្ញាសិជ្ជាមង្គលេអបរាជិតបលង្កេសុសេបត្រិបាតរេអភិសេកេសាមិពោធិយានិងកបន្តោមកតេសុលេកតាំងសមង្គលាំងសុភភាតាំងកតាំងសិកណោសមោហតោចេសិកលេអបរាជិតបលង្កេសិសេបតវិបោខរេអភិសេកេអកបតោបមោតតេសុណៈខតាំងសុមង្គលាំងសុភភាតាំងសហតិតាំងសវណោសមោហតោយសយន្តាំងព្រហ្មចារីសុភធៈគិណំអនុមានបាទហើយឡើងទៅជួយតាមសាមុទ្រគិណំបុធ្យាគិណំបន្តោកម្មនឹងសញ្ញាខ្សែសំយោរោយេមេតាបងបងណែយ៉ាប់ពុកដែរយ៉ាប់តាស៊ីជើងតាស៊ីជើងមកការសម្រាប់ផាយដែរអរិយមីយីមកបាទតើយេឆុំណែឆុំឆុំឆុំមួយទៅចតទីយីមកណែតែកណោះតែកណោះមិនឆុំទឹកមិនខំណែមួយចាំនេះយីរត់យ៉ាងខាងខាងទៅយីយ៉ាងខាងខាងអត់ផលហើយអីសុំយោងស្ងាត់មាត់គុយណាទៅតាមកន្លែងសំគូ
ដើម្បីងាយស្រួលទើបយើងអាចធ្វើកិច្ចការងារអ្វីទៅបានស្រួលតែយើងគួយអត់បានស្រួលទេកិច្ចការងារនឹងធ្វើបានស្រួលទេប៉ុន្តែឲ្យបែរមុខទៅសម្ដាប់ព្រះទាំងអស់គ្នាតាមញោមចាស់តាមសម្ពុទ្ធាសនៈវោតាសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនៈវោតាសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនៈនេះពុទ្ធសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនេះពុទ្ធសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនេះពុទ្ធហង្សរណំគេជាហមីពុទ្ធហង្សរណំតេជោមីបង្សរណំគេជាហមីហមិងសរណំគេជាមីគេហង្សរណំគេជាហមីសង្ឃងសរណំគេជាមីតយំបេពុទ្ធហង្សរណំគេជាហមីពុទ្ធយំបេពុទ្ធហង្សរណំគេជាមីយំបេទហមង្សរណំគេជាហមីឧបេយំបេទហមង្សរណំគេជាមីកយំបេសង្គហង្សរណំគេជាហមីឧបេយំបេសង្គហង្សរណំគេជាមីកយំបេពុទ្ធហង្សរណំគេជាហមីអតិយំបេពុទ្ធហង្សរណំគេជាមីអតិយំបេទហមិង្សរណំគេជាហមីអតិយំបេទហមិង្សរណំគេជាអតិយំបេសង្គហង្សរណំគេជាហមីអតិយំបេសង្គហង្សរណំគេជាមីបេសរណគហណំប្រិពុណ្ណំអមេផន្តិអនាតិបាតាវេរមនីសិកហាបទាំងសមាទិយាមិបាណាតិបាតាវេរមនីសិកហាបទាំងសមាទិយាមិនាទិនាវេរមនីសិកហាបទាំងសមាទិយាមិអតនាទិនាវេរមនីសិកហាបទាំងសមាទិយាមិបេសមិឆាចារាវេរមនី
សិកហាបតាំងសមាទិយមិកាមេសុមច្ឆាចារាវេរមណីសិកហាបតាំងសមាទិយមិឧសាវេទេវេរមណីសិកហាបតាំងសមាទិយមិមុសាវេទេវេរមណីសិក្ខាបទំសម្មាទិយាមិរាមេរយមិច្ចបមាទិទហនាវេរមណីសិក្ខាបទំសម្មាទិយាមិសោរាមេរយមិច្ចបមាទិទហនាវេរមណីសិក្ខាបទំសម្មាទិយាមិបានិបញ្ចសិក្ខាបទានិសាធុកង្កត្វាអបមាទេននិច្ចកាលំសម្មារខេតព្យង Sukatang yante Sailena bhoga sampatiya Sailena nabhutang yante Tasma sailang wisao Thayye Sathu, sathu, sathu Masanjiya Bakshmur Rukam Patajayana yana Sukyong Ardindang yana Nyum Chao Thong ចឹងខ្ញុំស្ងៀមស្ងាត់ដើម្បីស្ដាប់នៅទេយ្យទានរបស់ជាតិខ្ញុំដូចតទៅពុទ្ធសករាជ2562ឬសករាជ2018ជាតិខ្ញុំបន្តបោសសត្វទាំងអស់ដែលមានលទ្ធិជាថ្លាចូលជាដើមផ្កាមានដូចតទៅទី1ញោមលីផេង200ដុល្លារទី2ញោមខាងសារីនិងភរិយាកូនប្រុសស្រីទាំងអស់200ដុល្លារទី3ញោមអោសភីនិងកូនប្រុសស្រី260ដុល្លារទី4ញោមអ៊ំវិសាខានិងបងប្អូនប្រុសស្រី200ដុល្លារទី5ញោមសឿងរុនបានព្រះរាជាកូនស្រីស្រី100ដុល្លារ6ញោមដោតិផាតកូនទាំងអស់ព្រមទាំងញាតិមិត្ត500ដុល្លារ7ញោមកងសម្បូរនិងព្រះរាជាកេងទូចនិងកូនញាតិមិត្តមានតាមផ្កាចំនួន260ដុល្លារ8ញោមថាច់កម្លាំងនិងបងប្អូនញាតិមិត្តទាំងអស់400ដុល្លារ9ញោមរស់សរ៉េតនិងភរិយាគប់ចន្ទថាចនិងបងប្អូនញាតិមិត្តតាមការចំនួន460ដុល្លារដល់វត្តសាមគ្គីធម្មការាមដែលមានព្រះអង្គចារអតិការតពន្ធឿន317ដុល្លារ11ញោមជឿថានីនិងស្វាមីសូថាព្រមទាំងញាតិមិត្តជិតឆ្ងាយកូនប្រុសស្រីទាំងអស់230ដុល្លារ12ញោមអ៊ូឈឿមនិងភរិយាខោសំនិងកូន
ប្រុសស្រី200ដុល្លារដើម្បីញោមសិនរិទ្ធនិងភរិយារួមជាមួយនឹងញោមសំដំបូកូនប្រុសកូនស្រីទាំងអស់1100ដុល្លារហើយញោមសិនរិទ្ធដាក់ការវែងជាងគេមានភ្លើងទៀតបាទ14ញោមរៀមណារងនិងញោមច័ន្ទសៀងក៏ញោមយោសោកឃើញញោមច័ន្ទសៀងដែរបាទញោមច័ន្ទសៀងធ្វើបុណ្យកាយជាមួយញោមថ្ងៃនេះសូមអរគុណញោមសំបីតែទាំងលោកនិងទៅហើយក៏នៅតែនឹកឃើញបុណ្យកសាងវត្តណាញោមណាសូមបានបុណ្យកសលដល់ញោមបានបុណ្យកាន់តែច្រើនទៀតបានសុខហើយសូមកាន់តែសុខទៀតផងពីញោមរៀមណារងញោមច័ន្ទសៀង1000ដុល្លារ15ញោមព្រំសភាចំនួន100ដុល្លារ16ញោមប៉ិនសុទៀងនិងញាតិមិត្តជិតឆ្ងាយញាតិញោមពុទ្ធបរិស័ទទាំងឡាយអ្នកសកម្មវត្តកាន់តាមការមួយឆ្នាំម្នាក់មួយឆ្នាំម្នាក់អញ្ចឹងឆ្នាំនេះញោមប៉ិនសុទៀងជាអ្នកកាន់តាមការបានចំនួន720 17ញោមព្រៀបបល័យនិងញោមកៅព្រីតាបងប្រុសស្រីតាមការចំនួន260ដុល្លារ18ញោមសាវុនឈូក50ដុល្លារ19ញោមយិនសុតទីវីនិងបងអូនប្រុសស្រីទាំងអស់រួមគ្នាបានតាមការមួយដើមចំនួន400ដុល្លារ20ញោមចៅប៉ែតនិងភរិយាតាមការមួយដើមដែរ100ដុល្លារ21ញោមថៃហុងនិងភរិយាអ៊ីជៀនញោមស្រីឈឺផងចឹងសូមបានបងកសជូនដល់ញោមស្រីឲ្យបានជាឆាប់ឆាប់បានសុខបានសុបាយបានយូរវែងពីតាមការមួយដើមចំនួន200ដុល្លារ22ញោមសាក់ផឹមរួមជាមួយនឹងសូនចៅប្រុសស្រីទាំងអស់បានដាក់ការចំនួន255ដុល្លារ23ញោមប៉សំផុនញោមប៉សវៀងនិងញាតិមិត្តជិតឆ្ងាយទាំងអស់បានដាក់ការចំនួន545ដុល្លារ24ញោមយុវស្រីវុឌ្ឍនិងភរិយាបងប្អូនកូនចៅទាំងអស់ដាក់ការចំនួន240ដុល្លារ25ញោមតាសុវណ្ណីនិងញោមអុកខានអតីតលេខាធិការវត្តរបស់យើងតាមការចំនួន100ដុល្លារ26ញោមបបឆេននិងព្រះរាជាតាមការចំនួន50ដុល្លារ27ញោមឈឹងធឿននិងញោមឈឹងប្រុសបងប្អូនទាំងអស់បានតាមការចំនួន450ដុល្លារហ៎បើគេ8ញោមសុភពឧសរាញោមព្រះឆោនៅនឹងបងប្អូនបងចៅទាំងអស់តាមការចំនួន350ដុល្លារ29ញោមចាប់ចន្ទ្រានិងស្វាមីរួមយេននិងបងប្អូនញាតិបាត់ទាំងអស់តាមការចំនួន350ដុល្លារបើ30ញោមសួនម៉ៅញោមព្រំខានបងកូនចៅបងប្អូនញាតិមិត្តទាំងអស់តាមការចំនួន400ដុល្លារ31ញោមប្រញ្ញានិងបងប្អូនញាតិមិត្តកូនចៅទាំងអស់បានតាមការចំនួន170ដុល្លារ32ញោមមើលភិរុននិងកិរិយាបងប្អូនញាតិមិត្តជិតឆ្ងាយបានបច្ច័យតាមការចំនួន100ដុល្លារ33ញោមវ៉ាន់ជីនិងកិរិយាអាណានិងបងប្អូនទាំងអស់រ
រួមចូលចាប់ការបានចំនួន310ដុល្លារ34យោងលំសិខេនិងសូនប្រស្រីយ៉ាងអស់បានដល់ការចំនួន550ដុល្លារ35យោងព្រំយើងជាមួយនឹងប្រធានវត្តយោងដងចម្រើននិងយោងស្រីបានបច្ច័យទាំងអស់534ដុល្លារ36យោងហ៊ុនស៊ីតារាភរិយារបស់គាត់យោងហ៊ុនដាវិនដាំការមួយដើម100ដុល្លារបងតែនេះគឺជាដាំការដែលញោមបានចងនៅការឬក៏ញោមបានដាក់នៅក្នុងស្រោមសពតហើយអាត្មាបានទទួលនៅចំពោះមកអាត្មាហើយចំពោះញាតិញោមដែលបានចូលបន់នៅតុហើយញោមបូនោះដំបូងមានញាតិញោមចូលបន់ប្រមាណបងបច្ច័យដែលញាតិញោមបានចងជាការបានដាក់នៅក្នុងស្រោមសពតអាត្មាបានហៅបាយបាញ់នេះបានបូកសរុបទាំងអស់ទៅបានចំនួន 12,031 ដុល្លារញោមបាទសាធុញោមណាបានច្រើនបាទ 12,031 ដុល្លារបើសិនជាខុសត្រូវយ៉ាងណាយ៉ាងណាញោមត្រៃផ្កាឲ្យរាប់មកគ្នាញោមណាញោមទាំងអស់គ្នាសូមអនុមោទនាហើយខុសត្រូវយ៉ាងណាយ៉ាងណាញោមដោះផ្កាមករាប់ទាំងអស់គ្នាញោមណា3,046 ដុល្លារយើងតុក307តុកទៀតហើយ307ទៀតបច្ច័យដែលញាតិញោមបានចូលបន់នៅតុកនៅតាលញោមណាគឺបានចំនួន370ដុល្លារអញ្ចឹងបូកនឹង370ដុល្លារទៀតបានចំនួន 13,416 ដុល្លារញោមណាបាទ 13,416 ដុល្លារតុកអមតនីបាទបាទសូមញោមម្ចាស់ដឹកនាំញាតិញោមបានវិកាពីបាត់បសំសម្បៃកសាងវត្តរបស់យើងបងជួយបាទ